ភ្នំភ្លើងម៉ាយ៉តនៅហ្វីលីពីនបញ្ចេញកំអែលតាមជម្រាលភ្នំដែលអាចប៉ះពាល់ដល់មនុស្សរាប់ម៉ឺននាក់លើងភ្នំសកម្មបំផុតរបស់ប្រទេសហ្វីលីពីនបាននឹងកំពុងបញ្ចេញកំអែលភ្នំភ្លើងចុះពីលើជម្រាលភ្នំនៅថ្ងៃច័ន្ទទី12ខែមិថុនានេះដែលអាចបណ្តាលឲ្យមនុស្សរាប់ម៉ឺននាក់ត្រូវរត់ចេញពីការផ្ទុះដ៏ខ្លាំងក្លានិងគំរាមកំហែងដល់អាយុជីវិតមនុស្សជាង 12,600 នាក់បានចាក់ចេញពីសហគមន៍កសិកម្មក្រីក្រភាគច្រើនក្នុងរង្វង់6គីឡូម៉ែត្រនៃរណ្ដៅភ្នំភ្លើងម៉ាយ៉តក្នុងការជម្លៀសជាកាតព្វកិច្ចចាប់តាំងពីសកម្មភាពភ្នំភ្លើងបានកើតឡើងកាលពីសប្តាហ៍មុនប៉ុន្តែមនុស្សរាប់ពាន់នាក់ទៀតនៅតែស្ថិតក្នុងតំបន់គ្រោះថ្នាក់អចិន្ត្រៃយ៍ខាងក្រោមភ្នំភ្លើងម៉ាយ៉តដែលជាតំបន់មួយត្រូវបានចាត់ទុកថាគ្រោះថ្នាក់សម្រាប់ការរស់នៅជាយូរមកហើយប៉ុន្តែជាកន្លែងដែលមនុស្សចំនួនក្រោយបានរស់នៅនិងធ្វើស្រែចំការពីព្រោះពួកគេគ្មានកន្លែងផ្សេងទៀតដែលត្រូវទៅលោកតៅរ៉េស៊ីតូបាកុលកុលនាយកវិទ្យាស្ថានភ្នំភ្លើងនិងរំជួយដីហ្វីលីពីនបាននិយាយថាភ្នំភ្លើងចាប់ផ្ដើមបញ្ចេញកំអែលនៅយុគថ្ងៃទឹកក្នុងតំបន់ដែលមានហានិភ័យខ្ពស់នៅជុំវិញតំបន់ភ្នំភ្លើងម៉ាយ៉នអាចត្រូវបានពង្រីកប្រសិនបើការផ្ទុះនេះកាន់តែខ្លាំងលោកបន្តទៀតថាប្រសិនបើរឿងនោះកើតឡើងប្រជាជននៅក្នុងតំបន់គ្រោះថ្នាក់ណាមួយគួរតែត្រូវបានរៀបចំដើម្បីជម្លៀសទៅកាន់ទីជម្រកបណ្ដោះអាសន្នលោកបាកុលកុលបានប្រាប់សារព័ត៌មាន The Associated Press ថាអ្វីដែលយើងកំពុងឃើញនៅពេលនេះគឺជាការផ្ទុះដ៏ខ្លាំងក្លាមួយយើងកំពុងឃ្លាំមើលយ៉ាងដិតដល់ជារៀងរាល់ថ្ងៃថាត់ពីចម្ងាយអ្នកកាសែត Associated Press បានមើលឃើញលំហូរកំអែភ្នំភ្លើងចុះមកភាគអាគ្នេយ៍អស់រយៈពេលជាច្រើនម៉ោងកាលពីយប់ថ្ងៃអាទិត្យមនុស្សម្នាបានប្រញាប់ចេញពីភោជនីយដ្ឋាននិងបារនៅក្នុងស្រុកមាត់សមុទ្រមួយក្នុងទីក្រុងលីកាពីរដ្ឋធានីនៃខេត្តអាល់បាយភាគអេសានចម្ងាយប្រហែល14គីឡូម៉ែត្រពីភ្នំភ្លើងម៉ាយ៉នដោយពួកគេភាគច្រើនបានដិតយករូបភាពនៃភ្នំភ្លើងដែលជារូបភាពទាក់ទាញភ្ញៀវទេសចរដ៏ពេញនិយមនិងត្រូវបានគេស្គាល់ថាមានរាងសាជីដ៏ស្រស់ស្អាតរបស់វាខេត្តអាល់បាយត្រូវបានដាក់ឲ្យស្ថិតក្រោមភាពអាសន្នកាលពីថ្ងៃសុក្រដើម្បីអនុញ្ញាតឲ្យមានការចែកចាយយ៉ាងលឿនជាងមុននៃមូលនិធិសង្គ្រោះមហន្តរាយនៅក្នុងព្រឹត្តិការណ៍នៃការផ្ទុះដ៏ធំមួយភ្នំភ្លើងនេះបានឈានឡើងដល់កម្រិតប្រកាសអាសន្នកម្រិត3កាលពីថ្ងៃប្រហោះដោយប្រមានថាបន្ទុះភ្នំភ្លើងស្ថិតក្នុងស្ថានភាពចលាចលខ្លាំងហើយការផ្ទុះដ៏គ្រោះថ្នាក់អាចកើតឡើងក្នុងរយៈពេលជាច្រើនសប្តាហ៍ឬច្រើនថ្ងៃជាមួយនឹងកម្អែភ្នំភ្លើងដែលបានហូរចុះមកក្រោមលោកបាក់កុលកុលបានអះអាងថាកម្រិតប្រកាសអាសន្ននឹងស្ថិតក្នុងកម្រិត3ប៉ុន្តែវាអាចរំកិលឡើងខ្ពស់ជាងនេះប្រសិនបើការផ្ទុះនោះប្រែជាគ្រោះថ្នាក់ការប្រកាសអាសន្នខ្ពស់បំផុតកម្រិត5នឹងមានន័យថាការផ្ទុះដ៏ខ្លាំងនឹងគំរាមកំហែងដល់អាយុជីវិតជាមួយនឹងផេះភ្នំភ្លើងបាញ់ទៅលើមេឃនិងកំអែភ្នំភ្លើងមានកម្ដៅខ្លាំងដែលបង្កគ្រោះថ្នាក់ដល់សហគមន៍ជាច្រើនទៀតនៅជើងភ្នំដ៏ខៀវស្រងាត់ភ្នំភ្លើងម៉ាយ៉នគឺជាភ្នំភ្លើងមួយក្នុងចំណោមភ្នំភ្លើងសកម្មចំនួន24នៅក្នុងប្រទេសហ្វីលីពីនវាបានផ្ទុះលើកចុងក្រោយក្នុងឆ្នាំ2018ធ្វើឲ្យអ្នកភូមិរាប់ម៉ឺននាក់ភៀសខ្លួននៅឆ្នាំ1914ការផ្ទុះភ្នំភ្លើងម៉ាយ៉នបានគ្របដណ្ដប់លើភូមិទាំងមូលហើយត្រូវបានគេរាយការណ៍ថាបានធ្វើឲ្យមនុស្សជាង1000នាក់បានស្លាប់ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធមមុខទំនាក់ទំនង 098 34 56 31